ែនចង្អៀតនឹងវិញម្លេះទេស្ដាយកាយនឹងលួមនោមំពេនៅក្រោមដួងខែមានរស្មីអត្រៀនស្ដាយលឹងនឹងលៀនវិហារទេស្រោនងសំណោសោកអាឡ័យស្រោនងលឹងស្រីមានស្នេហ៍នឹងឃើញចិនិញនឹងជាដេញនឹងគ្មានភ្លេងគ្រាគៀកាយវាយោរំភើយយំណាស់ហើយប្រលឹងអើយនៅទីណាចេតនានោះក្តីប្រាថ្នាប្រែអីណេប្រាថ្នាប្រែ